ហើយសូមនមស្ការក្រាបថ្វាយបង្គំលោកតាអូវលោកអូវតាដែលមានព្រះវត្តមានទន្ទឹងរង់ចាំមើលផ្លូវអាត្មាដោយសេចក្តីគោរពកោតក្រែងចម្រើនពរញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលបានមកជុំគ្នាច្រើនថ្ងៃនេះដើម្បីត្រង់ត្រាប់ស្ដាប់ការសម្ដែងធម៌ទេសនានៅក្នុងវេលាគ្រានេះថ្ងៃនេះត្រូវនឹងថ្ងៃ5កើតខ្នោតខែផលគុណអញ្ចឹងឯងញាតិញោមនេះនៅឃុំអីគេឃុំនេះឃុំវាលត្បាល់ឃុំមានជ័យស្រុកឈូកខេត្តកំពតហើយសូមអភ័យទោសមិញសន្យាថាទេសនាម៉ោង5តែជាប់ទៅទេសនៅសង្គមមានជ័យទល់ដែនវៀតណាមហើយឡានឈប់នៅកោះអណ្ដែតហ្នឹងហើយជិះកណូតទៅអូយសប្បាយដល់កបាយខ្លាំងមកមកសប្បាយឡើងបែក7ពេកមិញនេះហើយទៅនឹងមិញទេសនាក្រេ2ហើយឡាយបន្តផ្ទាល់អីក៏អត់បានដែរព្រោះអត់មានសេវាអ៊ីនធឺណិតទេនៅប្រទេសមាសថ្ងៃនេះ4រោងខ្ញុំណា4ព្រោះព្រឹកមិញទេនៅប្រទេសមាសភូមិហុងស៊ុយប៉ុណ្ណោះហ្នឹងឈ្មោះហុងស៊ុយទៅភូមិប៉ុណ្ណោះអ្នកស្រុកហ្នឹងសួរទៅចាក់ទួយលេខខុសទាំងអស់នោះណាអាយាយព្រំវិញព្រោះដល់កនិយាយថាមកពិភពលោកគ្មានមានតែមួយគត់ព្រំព្រំសើចដាក់មីក្រូបែបសង្ស័យឲ្យឃើញឡុងចន្ទថាបែបភ័យក៏មិនដឹងញោមប៉ុន្តែនិយាយណាដូចនិយាយណាឲ្យទៅជួបឡុងចន្ទថាព្រំខុសព្រំត្រូវតែញឹកដោយយាយមួយនៅខាងស្អីស្រែជាដងទុំអាកន្លែងដល់អាកន្លែងអើយក៏មិនអើយសូអាធៀងងើបមុខឯអាត្មាសូមិនងើបខ្មាស់ដេចគុណតើចាំទៅយូតើខ្មាស់អីអាត្មាមនុស្សដូចគ្នាហ្នឹងហ្នឹងហើយហើយចេញពីនេះទៅត្រូវទៅទេសនៅខាងជើងផ្សារតកែវហើយស្អែកតែមួយឯងស្អែកស្អែកហ្នឹងថាតំណេផងប៉ិនគេមិនបន7ថ្ងៃក៏ចប់ទៅបន្តពីហ្នឹងទៅ3 4 5 3 4 5និយាយទៅមួយខែនេះតំណេរងថ្ងៃគ្មានទេញោមនេះច្រើនអញ្ចឹងណាហ្នឹងអ្នកនិមន្តចេះតែនិមន្តរាល់ថ្ងៃហើយនៅអ្នកមិនតាន់ស្លាប់ទៀតតើណាមិនមកហុកយឺអត់ទៅពេលដាក់ថ្ងៃសឹកកើតញោមនៅចង់បានប្រពន្ធវិញមានថ្ងៃណាសឹកលេងអាខ្លះលេងកក់5ខែវិញនោះមានប៉ុនមួយលេងកក់ឆ្នាំក្រោយវិញនោះខែ1ទី16ឆ្នាំ2018បងលោកខ្លាចងាប់បានទេប៉ុនគាត់ស្អប់រឹកដែរអាមុនយូរយូរមើលតទេបានតិចតែជេរបចោឲ្យទៅណានេះមក
ឲ្យសោះមុខចុំយាយយាយម្ដុំនេះមុខអាក្រក់អាក្រក់ណាឃើញមុខយាយនេះអស់កម្លាំងលីងមានកម្លាំងទេនេះមែនណាស់ណាសាធុញោមញាតិញោមកពុទ្ធនេះអាត្មាសុំសរសើរញោមអាត្មាណាល្បីខ្លាំងជាងគេខេត្តកពុទ្ធនឹងមកនិមន្តច្រើននោះច្រើនដងតុងកំពង់ត្រាចអឺឈូកអីអង្គរជ័យនេះសត្វតំមន់នោះមន់មកទំហឹងនឹងចាស់ហើយហើយសអ្នកធัวអ្នកអាបណ្ដឹងស្ដាប់បានស្អីខ្លះទេហើយឃើញលោកមកយកពីបោលមកដូចអីផ្លេចនំបចុកផ្លេចអីអស់បរទេចឹងបានឃើញយាយនោះមិញរកផ្លូវអត់ចង់ឃើញណាប៉ិនឃើញយាយនោះយូរជិតងាប់មិញមែនយូរហើយឡងចង់ប្រកាច់មូនងប់មិញហ្នឹងអាយអ្នកស្រុកនេះវិច្ចអក្រអក្រៃមកណាស់ហើយចូលតិចតិចហើយវិច្ចច្រើនច្រើនណាប៉ិនសំណាងថ្ងៃនេះឲ្យញោមអ្នកមន្តអាត្មានេះនៅណាលងវែងអញ្ចឹងមែននេះញោមនេះលងវែងតែមេតាហេនមេអីណាទៀតណាណានៅលងវែងហើយថ្ងៃណាតនេះអីមន្តអាត្មាទៅលេងលងវែងផងព្រោះឥឡូវនេះស៊ីមរៀបប្រទេសមានជ័យនេះទៅទេសញឹកមែនតើប្រទេសមានជ័យប៉ោយប៉ែតប៉ណ្ណោះនៅលងវែងនេះមិនតាន់ទៅដល់ថ្ងៃណាតំណេរទៅលងវែងបន្តិចដើម្បីឲ្យសុបាយចិត្តបន្តិចព្រោះថ្ងៃអាទិត្យអត់មានថ្ងៃអាទិត្យញាតញោមអត់មានថ្ងៃអាទិត្យអាត្មាទេអត់មានទេញាតញោមហើយរាល់ថ្ងៃហ្នឹងខ្លះហ្នឹងវងមុនរាល់ថ្ងៃហ្នឹងហើយបើចិត្តចិត្តទៅចេះតែទទួលទៅអាត្មាមិនកំណាញ់ខ្លួនទេអារឿងនិមົນនឹងដូចត្រឹមតកែវបោះសែតខែតកដាលកពួតយើងនឹងអត់បញ្ហាទេមួយថ្ងៃ5 6ក៏បានដែរតែបើធ្លាក់ដល់ស្វាយរៀងព្រៃវែងព្រៃវែងមិន5បាន2វិញណាអាណាហ៊ានទៅតែម្ដងចាក់សាំងក្រំផងតោងងប់ស្អីយកទៅតែព្រោះណាព្រះអង្គនិយាយបានមកទៅថែមព្រះអង្គឲ្យឯង50ម៉ឺនសាំង5ក្រុងអារលិញអានឹងឲ្យសំមុខឲ្យរៀងអានឹងគិតមើលទៅទេមានជ័យគិតមើលទៅស៊ីរកហើយបើយើងនៅក្បែរនេះងាប់មួយថ្ងៃ4មួយថ្ងៃ5មួយថ្ងៃ3កន្លែងខ្លះមកក្រេទេសកន្លះម៉ោងស៊ីផុយលោក60ម៉ឺនងស៊ីផុយចុះឡើងយាយនេះយណែនឡុងចន្ទាណាយាយនេះមុខមិនទៅស្អាតសោះយាយនេះឃើញមុខយាយនឹងអស់កម្លាំងអលិញមកមិនចាស់បងមានប្រេងខ្យល់សុំហាត់តិចមករស់ដល់ជុំឲ្យជូបយាយនឹងមែនហើយដល់យាយព្រំយើងនេះអើយអស់ងើកអស់ណាយាយពីរៀងដូចអ៊ីវ៉ារៀងហើយព្រំអើយជូបចាស់ខែកពតសុបាយចិត្ត
សបាយជាងគេញាតិញោមខេត្តកពតឲ្យតែមកទៅរោមដូចមកមើលលខោមើលមកអស់នោះហើយកមុំកមុំអីទៅនោះអស់លីងហើយមកនេះសេះចាស់ចាស់ហីមកអង្គុយក្បែរគាត់ទុកទៅយាយនេះដេញអាម៉េចក៏មិនថយថាអាម៉េចក៏មិនថយបែបគូកម្មឯងអើយយ៉ាងអរិមើយាយនេះរត់ទេមកកើតឯងខ្ញុំឈប់ឈប់មើលតាំងចិត្តទៅឈប់មើលចុះនឹងដោយសារញោមឯនេះញោមឯកឧត្តមបានជើញមកអំពីខេត្តឧត្តមមានជ័យខាងលងវែងអញ្ចឹងឯងខ្ញុំបានប្រពន្ធធ្វើបុណ្យកុសលទៅជូនដល់ចដូនយតាអញ្ចឹងមែនទៅជូនដល់ចដូនយតាខួបគម្រប់3ឆ្នាំព្រឹកមិញទេ3ឆ្នាំដែរខួប3ឆ្នាំនៅហុងសុយហ្នឹងជូនចំពោះលោកឪពុកនួនឌឹមអញ្ចឹងឯងខ្ញុំដិនអូដិនហ្នឹងណាអ្នកម្ដាយអុយអុយឯងអុយអុយអីអុយតូនមែនតូនមែនតូនណាណាតូននឹងអ្នកម្ដាយពៅសរិនអញ្ចឹងណានឹងលោកឪពុកលឹមនឹងលោកអីអ៊ីតអូនឹងអឺតវិញអឺតអត់មានបុកជើងអញ្ចឹងអើព្រមទាំងញាតិកាទាំង7សន្តានដែលបានលះលោកនេះទៅកាន់លោកខាងមុខអញ្ចឹងថ្ងៃនេះបុណ្យថ្ងៃនេះបុណ្យធំណាស់នេះហើយដាក់តាំងបបរទាំងអីទៀតតាមពិតត្រូវដាក់នំបញ្ចុកបានសូវឡុងចុងបុណ្យថ្ងៃហ្នឹងហើយបងមុខយាយយាយប្រមាណអ្នកនេះវិញសិប2ស្បង2ស្បងវិញងាប់ថានឹងហើយរបស់ហ្នឹងប៉ិនមិនអីទេញោមកម្រមានកម្រអ្នកដែលមានចិត្តតលាយមានចិត្តសប្បុរសមានចិត្តបុណ្យអ្នកធ្វើបុណ្យទៅឯណាក៏ជួបបុណ្យដែរសបោសុខគេស្រឡាញ់ចូលចិត្តគេរាប់អានគាត់ណាគេឃើញចូលចិត្តហ្មងដូចឡុងញ៉ន្ទាអញ្ចឹងទៅឯណាក៏ចូលចិត្តហ្នឹងមិនដូចញោមញោមគ្រប់គ្នាទេលោកចាន់ថាតុយណាក៏ចូលចិត្តនឹងហើយក៏គេជេរច្រើនដែរអ្នកខមមិនអ្នកអីនឹងវាសាធុមែនញោមអ្នកជេរទេអ្នកនោះនេះគេជេរបចោអាត្មាមកកណោប៉ុនជេរគេជេរខ្លាំងពេកលបីអ៊ំម៉ែឥឡូវញាតញោមឯងចង់លបីដូចអាត្មាគេជេរបចោអញ្ចឹងដែរហ៎ពុំបានលបីឥឡូវគឺនេះពីព្រោះមនុស្សយើងគ្រប់គ្នាយើងវាមិនអាចទៅហាមខត់ទៅបជាគេទៅប្រាប់គេមិនឲ្យគេជេរបានទេពីពួកគ្មានណាស្រឡាញ់យើងទាំងអស់មិនបាច់និយាយច្រើនដូចឋានៈដឹកនាំប្រទេសយើងក៏អញ្ចឹងហ្នឹងគេជេររហូតហ្នឹងប៉ិនជេរណាជេរទៅផ្លូវថ្នល់ធ្វើរហូតមានដែលខានឯណាណាហើយកសាងអីក៏ចេះតកទៅតាមដំណើរហ្នឹងទៅធ្វើម៉េចបើអ្នកធ្វើវាមិនត្រូវចិត្តអ្នកមើលអ្នកថាទេដោយអ្នកទេសនានេះអញ្ចឹងនេះទៅត្រូវចិត្តគេអីមិនបើញោមខ្លះគាត់ចូលចិត្តផ្អែមមកលួយទៅហើយបើអាត្មាចូលចិត្តតែមិនជួហើយនឹងនិយាយទៅចេញទឹកមាត់ច
ូលចិត្តតែកទួតខ្វាត់អីវ៉ាន់ហ្នឹងឲ្យគ្នាទេសផ្អែមមកម៉េចទៅមិនរួចទេសតែចឹងចង់មិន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 ក៏អត់មិនដែលវល់ហ្នឹងតាមតើញាតិញោមញាតិញោមពេញចិត្តក៏និមន្តញាតិញោមមិនពេញចិត្តក៏អត់ហ្នឹងតែมันខ្វះទេលោកអ្នកទេសនាមានផ្អែមមានជូរណាមានប្រៃហើយដូចលោកគេផ្សេងគេទេសនាគេមានថាស្ដីអីឲ្យយាយតាទេគេខ្លាចយាយតាខឹងលេងមន់គេឡុងចាន់ថាដាក់មកមកឈាមច្មោះរាវហ្មងទៅពេបមកដាក់ទៀតអត់បានឥឡូវធ្វើថ្មីមាសពីរក្រាន់បើអាសម្បត្តិថ្មីពីរវិញងាប់អើយចឹងមែនទេអ្នកស្រីនេះញោមនេះអត់ស្រួលម៉ាណែញោមនេះដំណើរដំណើរអីយកតាមពេលតាមអីបន្តកសរមមើលហើយមិនស្រួលទេណាចឹងបានថាអ្នកខឹងអ្នកជេរអ្នកថានឹងគឺយើងខត់មិនបានទេញាតិញោមសូមបីព្រះសម្មាសម្ពុទ្ធព្រះអង្គនឹងក៏គេជេរដូចគ្នាហើយចោះតម្រង់តួយ៉ាងដោយអាត្មាឯងរឿងអីថាមិនឲ្យគេជេរខ្លះញាតិញោមអានេះគឺជាសមត្ថភាពរបស់គេគេបកកែជេរគេបកកែថាគេបកកែខឹងឲ្យគេថាទៅតែយូរទៅគង់ឲ្យគេហត់ដូចគ្នាដូចអ្នករស់ស៊ីអីអ្នកបកកែលក់ដូរក៏គឺជំនាញរបស់គេគ្នាគេចេះតែប្រាំទៅគេមានទៅអាលោកអ្នកទេសនាចេះតែទេសទៅគេស្ដាប់កើតគេនិមន្តគេស្ដាប់មិនកើតក៏អត់ទៅគ្នាឲ្យជំនាញសុទ្ធតែមានរៀងខ្លួនដូចញាតិញោមអង្គុយស្ដាប់ធម៌ស្ដាប់មិនសូវចូលវាចុកចកេះចុកខ្នងបើអង្គុយលេងបៀ5ម៉ោងអត់ចុកផងអញ្ចឹងមែនទេធ្វើដូចលោកដឹងរឿងមានអ្នកខ្លះលេងចុះលេងឡើងប្តីផ្ទះអាយ៉ាស់មុខខ្ទេចហើយមុខអាឆ្នាំងប៉តលកពុតអត់ស៊ីបងគ្នាទៅលេងបៀគេនាំកូនផងគេផងទៅលេងឲ្យប្តីទៅស្រែមកវិញអត់មានបាយស៊ីវាយចោលផងអើពណ៌អាត្មាវិញដាក់ពងងប់ក្បែរកម្មយាដើវិញអញ្ចឹងបានគ្នាអាណាក៏យោសោះហ្នឹងណាអឺអត់បានទេញោមម៉ែក្មេងអ៊ំក្មេងអ៊ំថាបានម៉ែនឹងវិលវិលហ្នឹងមកសុខចិត្តអត់អញ្ចឹងតាមពិតគ្មានទេញោមទេញោហ្នឹងមកហ្នឹងនិស័យបាត់អាត្មាតាំងចិត្តខ្លួនឯងថាបួសមួយជាតិនេះបួសមួយឆ្អែតហើយបើសិនជាមួយឆ្អែតហ្នឹងឥឡូវនេះ15ឆ្នាំចង់ថែមឲ្យគ្រប់5ទៀតឲ្យគ្រប់20អាយុ35បានសឹកតែបើនាងណាឆ្លាញ់អីចាំទៅ35មកចាំបានទៅបកាច់អីណាក៏ទៅទៅណាបើប្រុសល្អប៉ណ្ណឹងឲ្យមើលមិនខើញទៀតអត់ទៅលើនិយាយតែមែនណាទៅយករត់យកប្រុសកបាក់កបែកទៅអាមនុស្សប្រុសល្អត្រឹមត្រូវនេះគ្មានមើលគ្មានអីទេចឹងបានលោកសឹកទៅម្ដាយយកប្រពន្ធបានល្អប្រមាណអាល្អល្អគេយកអស់លីងគេទុកអាមជាបើស្រីឲ្យឯងវិញហ្នឹងសឹកទៅបានមកប៉ះតែប្រពន្ធជេរបចោររាល់ថ្ងៃបបាមកណាញោមចឹងមិនថាទៅអញ្ចឹងឲ្យលោកឆាចោលចឹងអំបាច់សឹកថងកូនខ្លួនឯងកំឡោះមិនតាន់ឲ្យមានប្តីមានប្រពន្ធថងគេឲ្យគេឆាចោលគំនិតអន់ដីអន់ហើយមិនអ្នកមើលនឹងមើលកូនមែន
ងប់អើយឡងយ៉ាងថាល្បីអីចឹងណាមើលនឹងមើលនោះមើលដល់កខ្ញុំហើយបងថ្ងៃនេះល្អទៀតអត់មានមូសមានអីទៀតនេះអត់មានមូសមានអីទៅខាងអាត្មានោះងប់មូសខាំងប់ញោមកន្លែងអាត្មានៅវត្តភ្នំបរិយនៅកដាលបឹងអត់សូវមានបងមានទៀនអីគេទេនៅនោះថ្ងៃសិលថ្ងៃអីក៏មិនសូវមានអ្នកទៅដែរតែបើអ្នកយួរមហូបថ្ងៃសិលអានឹងមានដូចថាទៅតទេមកវិញពេញអញ្ចឹងអានឹងមានគេបើបងទៀនអីមិនសូវទេយូរយូរមានខ្មៅងប់មួយប៉ុណ្ណឹងសូវមានទេកំសត់អញ្ចឹងមានជំនាញរៀងខ្លួនអ្នកដែលគឺគេចូលចិត្តតែធ្វើអំពើល្អមានបុណ្យកុសលចែកទានដល់អ្នកកំសត់ទុរគតអត់ឃ្លានគ្មានហូបគ្មានអីចឹងទៅហើយដូចពេលនេះចឹងឈ្មោះថាញោមនឹងឯងជាអ្នកចាត់បុណ្យហើយលះបង់លុយកាក់ប្រាក់កាសធ្វើបុណ្យកុសលឲ្យទិសជូនទៅដល់បពការីជនដែលបានលះលោកនេះទៅកាន់លោកខាងមុខញាតិញោមគ្រប់គ្នាដឹងហើយពិចារណាហើយថាមនុស្សយើងគ្រប់គ្នានេះណាបានកើតមកនេះបើសិនជាខ្វះបុណ្យអត់បានមកកើតទេញោមដោយសារតែមានបុណ្យហើយមានបុណ្យខ្លាំងទៀតបានមកកើតជាមនុស្សមានរូបរាងស្អាតបាតហើយកើតមកចំតកូលអ្នកមានទៀតហើយបើខ្វះបុណ្យមែនទេអវយវៈអត់គ្រប់គ្រាន់អាហ្នឹងស្ទើរបុណ្យហើយហើយបើអត់បុណ្យលីងហ្មងជើង4កតុយ1ហ្នឹងណាស្គាល់ហើយជើង4កតុយ1ខោអាវមិនចេះពាក់ទេអាហ្នឹងស្បែកជើងក៏មិនចេះតែបើវាពំអាហ្នឹងវាពំវិញខែបនខែទៀនមិនមកស្ដាប់ធម៌ដូចយើងមកដែរទៅកន្លែងចុងភៅស្អឹងស្អឹងតែម្ដុំទៅបាត់នឹងធ្លេណាទេស្បែកជើងអាត្មាអីមិនស្បែកជើងទៅណប់ជើងអាត្មាបាត់តែញយដែរឃើញទេហើយជួនកាលទៅកោតធម្មសត្វហ្នឹងវាក្រន់បន្តិចទៅកោតជាគោកបីសេះវេទនាសពវេទនាគ្រប់ត្រូវគេវាយគេដំគេច្រំគេធាក់គេតាក់គេតឹមគេកាប់គេសម្លាប់គេគ្រាវគេវះគេប្រលះគេប្រឡត់គេបង្រត់គេបង្រាស់ឲ្យព្រាត់ឲ្យប្រាស់ទៅណាតាំងពីកើតមកទាល់ស្លាប់ទៅវិញអាហ្នឹងអត់បន់គឺទៅកន្លែងហ្នឹងហើយញាតិញោមចាំកុំមើលងាយបន់ឲ្យសោះអ្នកខ្លះគេពោលពាក្យនេះមួយអាត្មាចង់ឲ្យញាតិញោមទាំងអស់ពិចារណាគេថាគេមានប៉ុណ្ណេះណាមិនដែលបន់ឯណាជួយទេគេខំរស់ស៊ីហ្នឹងឲ្យបានគេមាននិយាយហ្នឹងវាត្រូវបានមកភាកតូចទេខ្វះអីអ្នកគេរស់ដូចយើងតែគេអត់មានដូចយើងថាមកពីអីមិនគេអត់កំណត់ទេគេមានកំណត់តែប៉ុន្តែសំភាយបន់វាខុសគ្នាស្ដាប់តនេះញាតិញោមសំភាយបន់វាខុសគ្នាគេធ្វើបន់ល្អរកស៊ីមកលុយគេសល់ប្រពន្ធគេអត់ឈឺកូនគេអត់ឈឺឃើញណាឯងខ្វះបន់រោគមុខលបហ្នឹងដូចគេដែរបានមកថាប្រងទិញឡានថាប្រងទិញម៉ូតូប្រពន្ធនោះឈឺតោលិញ10លានអស់រួចទៀតហ្នឹងប្រពន្ធជាបានមិនទូអាកូននេះណាហ្នឹងម៉ូតូគេបុកចូលពេលទៀតអស់5លានថាស្អីក៏ខាតដែរអ្នកខ្វះបុណ្យជួយស្អីក៏ខាតដែរបើថាចាំមន់ចាំទៀងងាប់ដល់ជ្រូកអាហ្នឹងខ្វះបុណ្យហើយបើគេមានបនប្តីគេក៏ល្អប្រពន្ធគេក៏ល្អបានកូនមកល្អដូចឡុងចន្ទថាអញ្ចឹងមើលធ្វើដូចនិយាយលេងលេងអាមនុស្សនិយាយមែនតែនសោះហ្នឹងហើយកាច់កកាច់អីធ្វើដូចកំមមែនណាមិនចេះខ្មាស់គេទេអ
យាយនេះសល់ថ្មីមួយមិនសោចមកខំដល់ហើយយាយនេះមើលមុខយាយនឹងចង់ខ្យល់ចាប់អមិញណាចឹងបានថាអ្នកមានបន់ប្តីក៏ល្អប្រពន្ធក៏ល្អកូនក៏ល្អរោគស៊ីមានបើអ្នកខ្វះបន់វិញអានេះនិយាយទស្សនភាពបច្ចុប្បន្នបានប្រពន្ធដូចបានម៉ែក្មេងមក20ព្រឹកអបរំប្តីល្ងាចអបរំប្តីមើលងាយប្តីជេរបចោប្តីជេរសពជេរគ្រប់ហើយអាមនុស្សដែលមើលងាយប្តីនេះណារស់ស៊ីអត់កំណើតទេញោមចំណាំទុកចុះរស់ស៊ីអត់កំណើតទេអាមើលងាយប្តីអាប្តីរស់បានអួតប្តីប្តីឈឺបន្តិចរស់លែងបានបន់ឲ្យប្តីងាប់អត់កំណើតទេអាប្រពន្ធចឹងចឹងរស់ស៊ីមិនក៏មានដែរក៏មើលងាយឲ្យសោះញាតញោមអាហ្នឹងប្រុសអត់បន់បបានប្រពន្ធដូចបានម៉ែក្មេងមក20អបរំប្តីជេរអាខ្មោចអាបាតគុកអាយវៈអាត្រូវមីនចេះជេរទាំងស្អីខ្លះហើយបើសិនជាប្តីអត់បន់វិញបើប្រពន្ធអត់បន់វិញបានប្តីមកថ្ងៃណាក៏សង្វឹងដែរព្រឹក2លីត្រថ្ងៃត្រង់1លីត្រថ្ងៃងាយមួយសីនេះប៉ិននិយាយខែតកែវនោះទេមិននេះទេណាយើងនេះសិតតអ្នកត្រឹមត្រូវទេហើយមើលមុខអ្នកត្រឹមត្រូវអូយណ៎ណ៎នេះចង់ប្រាប់ញាតិញោមទាំងអស់ឲ្យពិចារណាអញ្ចឹងគឺថាយើងគ្រប់គ្នានឹងអ្នកមានបុណ្យមកមកហើយជំនាញរបស់យើងគ្រប់គ្នាអ្នកមានបុណ្យរកស៊ីតាមផ្លូវត្រូវផ្លូវល្អផ្លូវត្រង់មិនវាយទេប៉ុន្តែថាអ្នកធ្វើអីផ្សេងអានឹងជាជំនាញរបស់គេទេអ្នកពូកែលួចមន់ពូកែលួចទីអានឹងក៏យើងមិនអាចថាគេបានដែរនេះគឺជាសមត្ថភាពរបស់គេទ្រឹស្ដីទ្រឹស្ដីរបស់ចុងតាក្នុងរឿងសាមកុកគេថាអញ្ចឹងអ្នកលួចមន់លួចទីពូកែគួរសរសើរពីព្រោះគេមានសមត្ថភាពលួចឲ្យម្ចាស់គេអត់តន់ឃើញទេឃើញមានសមត្ថភាពទេតែបើយើងលួចដែរប៉ុន្តែភ្នែកមើលលេខមើលក៏គ្រាន់តែគេតន់បានលួចគេវាយឯងជិតងាប់ប៉ាន់កុំញិតញោមរកស៊ីតាមផ្លូវសុចរិតដោយលោកចឹងលោកជីវិតលោកសំនេះណាសុចរិតចំទួឯងមិនដែលទៅកេងប្រវាញ់បោកប្រាស់អ្នកណាទេមិនបង្ខិតមិនបង្ខំទេសម្ដែងធัวក្តីទៅសោតមន់ក្តីទៅបន់ឯណីណាក្តីមិនដែលកេងប្រវាញ់ចម្រិតអីទេទោះបីជាញោមប្រកេនតិចប្រកេនច្រើនអីមិននិយាយមិនថាប៉ាន់បើប្រកេនតិចមន់ក្រោយមន់ឲ្យងាប់ក៏លែងមកដែរហើយម៉េចនិយាយខុសអេអូវាចង់មែនកេនតិចក៏ដោយច្រើនក៏ដោយមិនថាតែបើប្រកេនតិចកាត់ថ្មយ៉ាងណាណាមន់ឲ្យងាប់ទៀតក៏មកដែរកុំមើលមុខណែតែមកនិយាយព្រមបាត់កសែងតែអីអូយមើលអៀនដូចយក18លោកអូយលោកអៀនអីអង្គុយត្រង់ហ្នឹងហើយបាច់អៀនបាច់អីស្រាប់គ្នាយើងសោះគាត់តែយើងមិនដាច់និយាយរកគ្នាហ្នឹងហ្នឹងហើយគេណានេះជីវិតលោកសង់ទឹកចូលទឹកនេះថ្ងៃណាមានក៏មានថ្ងៃណាអត់ក៏អត់ចឹងទៅណាហើយថ្ងៃណាអត់បន់សោះក៏ពិបាកចិត្តថ្ងៃណាបន់ច្រើនពេកក៏ពិបាកពិបាកមកចប់ពិបាកដូចតែញោមអញ្ចឹងណា
ញោមពេលណាមិនសូវមានបនគេថាជុំមកលោកមិនសូវមានណាធ្វើបនសោះវិញដល់ទៅពេលបនយកអញឯងអញលក់ស្រូវចូលតបនមួយថ្ងៃមួយថ្ងៃដឹងបនស្អីបន40ម៉ឺនមកចាក់កទុយលេខបានមើលសល់ប៉ុន្មានបនកាកាបនបនកាអញធុញដល់ហើយវិញប៉ុន្តែអញ្ចឹងនៅតទៅទេបានដល់បនយកពេលអាខ្ជិលចូលហើយវិញបដ ாய் ទៅបាច់អោយអាណាគាត់អាណាអីទៅអញចូល5000បាច់គាត់បាច់អីទៅអាបោះស្បងពីមកដាក់ទៅរវល់អីចេះមកបាទចូលបនតិចទេមកដាក់អញវែកមកផ្ញើកូនវិញមែនវែកអើដូចខ្លួនឯងគាត់មើលឆ្វេងមើលស្ដាំមើលគេមខូចទាញស្បោម៉ោតដាក់ក្រុមអាຕົកចាក់ឈុចមកយូរចិត្តងត់ចិត្តនោះដូចមិញនឹងយូរទាញចិត្តបកាច់មូលនោមមិញម៉េចសំមុខនៅណាប្រែថាកំឲ្យមុនតែមុនមកអញ្ចឹងចឹងបានថាគ្នាធ្វើបន់ធ្វើទៀនប្រឹងប្រែងទាំងអស់គ្នាបន្តទៅទៀតបន់នេះគឺជារបស់មួយដែលមានតម្លៃកាត់ថ្លៃមិនបានទេវាទល់បុគ្គលនឹងមានសធាប្រកបដោយបញ្ញាទៅយកបន់នឹងបានធ្វើបន់នឹងបានបើបុគ្គលនឹងមាននៅអវិជ្ជាខ្វះនៅសធាណាគឺថាมันអាចនឹងទាញនៅបន់កសលសម្រាប់ប្រាក់លោកបានទេញាតិញោមហ្នឹងហើយអ្នកតកៅខលមកហើយញ៉ាគេម៉ោង7ឥឡូវនេះម៉ោង6:47នាទីហើយតិចទៀតទៅហើយញោមណាហ្នឹងហើយទៀងតម៉ោងញោមឯងចេះនិយាយចឹកបើគ្នាវាលវល់តែតែមករោមរោមបានស្អីរស់តោះមួយថ្ងៃ3-4អីហ្នឹងបានរស់ចឹងមែនទេញោមណាມັນនិយាយចេះទេដោយសារតែញាតញោមគាត់ចេះតែនិមន្តទៅហើយគាត់វាត្រូវការហើយអាត្មាក៏ចេះតែចែករំលែកទៅមកកន្លែងកន្លះម៉ោងមកកន្លែងកន្លះម៉ោងទៅតាមញោមឯងចេះនិយាយចឹងអាគ្នាហេវចិត្តងប់ចិត្តរស់នេះផតមកមកញោមហេវព្រឹកមិញនំមកចុកបានមកចានគត់ហើយអាមទេសក៏គ្មានទៀតដាក់លេងបានសុទ្ធអញ្ចឹងនៅប្របាណាខ្ញុំមិនធម្មតាទេហ្នឹងហើយអស់ហើយខ្ញុំតាំងព្រឹកមិញនោះហ្នឹងហើយហើយខំធ្វើបន្តទៅទៀតពីព្រោះបកគលយើងម្នាក់ម្នាក់ហ្នឹងចាំគេអស់ចាំគេទាញមិនបានទេខ្ញុំសំខាន់គឺមានការភ្ញាក់រលឹកដោយញោមម្ចាស់បនអញ្ចឹងញោមឯកឧត្តមហ្នឹងឃើញទេគាត់ភ្ញាក់រលឹកនឹកដល់គុណមាតាបិតាគាត់ត្បិតថាកាលនៅរស់គាត់ចិញ្ចឹមបីបាច់ដោយបច្ច័យទាំងឡាយ4លុយកប្រកាសអីហើយប៉ុន្តែដល់ឲ្យស្លាប់ទៅมันអាចនឹងបញ្ជូនអារបស់ទាំងអស់នឹងដោយផ្ទាល់ដៃបានអញ្ចឹងមានតែធ្វើបន់ទៅតាមទំនៀមទម្លាប់ព្រះពុទ្ធសាសនាណាធ្វើតាមទំនៀមទម្លាប់ព្រះពុទ្ធសាសនានិមន្តព្រះសង្ឃនិមន្តអីមកចូលរួមកម្មវិធីបន់នឹងទៅតាមអ្វីដែលស្រុកភូមិយើងនិយមចូលចិត្តធ្វើឃើញទេពីព្រោះយើងដឹងហើយថាអ្នកស្លាប់ទៅនឹងគាត់មិនដឹងទៅបដិសន្ធិកន្លែងណាទេយើងមិនអាចដឹងទេប៉ុន្តែទឹកចិត្តយើងដែលជាអ្នកស្រឡាញ់អាណិតអាសូរអ្នកមានគុណនៅតែតាមស្រាវជ្រាវរាវរកធ្វើបុណ្យកុសលនឹងចេះតែឧទ្ទិសទៅ
ដល់ក៏មិនដឹងមិនដល់ក៏មិនដឹងអញ្ចឹងបាទអាត្មាតែងតែសំដែងដាស់តឿនរួយរួយអ្នកនៅរស់ហ្នឹងប្រឹងប្រែងធ្វើបុណ្យធ្វើទានរក្សាសិលអីរក្សាឲ្យហើយធ្វើល្អរូបរះឲ្យហើយតែដាច់ខ្យល់ទៅគ្មានពេលទេចង់និយាយដើមលោកអីនិយាយហើយទៅចង់និយាយដើមកូនអីក៏និយាយដើមមកហើយទៅតែគេខឹងឥឡូវជំនះទៅនៅវត្តទាំងអស់ឥឡូវហ្នឹងបាច់មើលមុខធ្វើលុយទេមើលវើគ្មានញិនអីបន្តិចណានោះនិយាយថ្មិញមាសនោះឃើញទេអញមកទៀតហ្នឹងម៉េចហើយអូចង់មកមើលលោកយ៉ាងលោកញ៉ាំថាបែបស្អាតរបស់គេយ៉ាងបានគេចូលចិត្តមើលមកហ្នឹងញឹមសមណានេះនេះនឹងអញ្ចឹងមកខ្ញុំអញ្ចឹងមកចាប់លោហើយអញ្ចឹងមកនឹងអញ្ចឹងបានថានៅរស់ហ្នឹងប្រឹងប្រែងធ្វើឲ្យហើយដោយពាក្យមួយគេថាសិលជាយានទានជាស្បៀងណាណាដើម្បីមានទ្រព្យសម្បត្តិទៅបរលោកគឺលោកខាងមុខប្រឹងប្រែងឲ្យទានអីតាមសទ្ធាតិចច្រើនអីក៏ដោយហើយសិលនឹងរក្សាឲ្យជាប់បើយើងចេះឲ្យទានចេះធ្វើបុណ្យចេះរក្សាសិលកាលដែលនៅរស់នេះហើយស្លាប់ទៅមិនបាច់ភ័យទេកូនគេធ្វើឲ្យក្តីមិនធ្វើឲ្យក្តីគ្មានបញ្ហាទេអង់គ្លេសគេថា no problem ប្រែជាខ្មែរគេថាពាក់អាវមិនដែលបោកទឹកគ្មានបញ្ហាណាណាហ្នឹងហើយអាត្មាមិននិយាយលាក់ញោមទេវាសពោនេះវាចូលពីដំណប់ថ្ងៃហើយមែនមិនចង់ទេប៉ុន្តែវានេះណាវល់លូអីទឹកនេះវាខាន3ថ្ងៃថ្ងៃនេះហើយនិយាយមែនអត់និយាយលេងទេនិយាយមែនបើមិនជឿសាមហត់មកប៉ុន្តែមើលទៅនៅតែក្អោបម្ដាលទេញោមហ្នឹងហើយចឹងបានថាມັນបញ្ហាទេអាត្មាចង់ផ្ដាំញោមញោមនៅរស់ផ្ដាំមកហើយបើយើងចេះធ្វើបុណ្យឲ្យទានរក្សាសិលកាលដែលនៅរស់នេះហើយហើយមិនបាច់ខ្វល់ទេពេលដែលស្លាប់ទៅកូនគេធ្វើឲ្យក្តីមិនធ្វើឲ្យក្តីវាអត់បញ្ហាទេបុណ្យកុសលដែលចាំបាច់ត្រូវស្លាប់នឹងត្រូវតែធ្វើឲ្យទឹះឲ្យត្រូវតែធ្វើទឹះឲ្យណែអាប្របាកបំផុតធ្វើបុណ្យសោះនេះចាស់ចាស់ហើយនឹងឲ្យចូលវត្តមិនមែនទៅរសិលទេទៅម្ដងម្ដងទៅអង្គុយតែមើលមាត់លោកឆាន់ហើយនិយាយដើមគ្នាណាលោកមកផ្លេតពីចាណែមើលមកផ្លេតតែមានធម្មតាទេខ្លាំងមកលោកនឹងមើលណាឲ្យតែម៉ាក់ម៉ាក់នឹងសឹកទៅគ្មានមីណាវាយោទេអូយនិយាយដើមលោកអញ្ចឹងហើយដល់លោកឆាន់បានចេះថាទៀតគុណដឹងស្អីទេអន់ចិត្តស្អីទេគុណអាណាឆានបានបើសោតចិត្តងប់ឲ្យមហោបឆ្ងាញ់ឲ្យគ្នាមើលប៉ុណ្ណាអាណាឆានបានគ្នាចេះអន់ចិត្តដូរគ្នាមកគាត់តែគ្នាមត់តាំងញោមឯងដូរគ្នាហ្នឹងចូលការគេការគេចង់100,000 80,000ប៉ុណ្ណាមហោបគេឆ្ងាញ់លូដូរគ្នាឯងថាមុខមត់ដូចគ្រាន់បើដែរសម្លោការគ្មានឆ្ងាញ់ទេអើយយាយនោះចូលតែ20,000ផងណាបានវិច២មុខអញចូលតែ50,000តាក់ស្បោនទៅវិច10,000គេហងអញចង់ហ្នឹងតែមេតានោះទៀតតែកាគេនោះឆ្ងាញ់អូម៉ាឡោមជូសាច់គោនិយាយពីទឹកឆ្ងាញ់នោះឆ្ងាញ់
អមិនការអត់អត់ការអត់ឆ្ងាញ់ទុកឆ្ងាញ់ហ្មងបានអីឆ្ងាញ់ការបើថ្មីអត់មានផងហើយឯងដឹងរឿងយថាចេះថាចុះនៅរៀងដូចយាយនេះវិញបានសាច់គោពីរដុំហ្នឹងទៅបាត់ហ្នឹងទៅម្ដុំណាហោះលៀងភ្នែកខ្លែដូចតកែក្នុងរនស័យអីមិនអើតមើលគ្នាឯងតែកុំអើតមើលស្រីគ្នាឯងទេស្រីស្រីមិនអើតទៅអើតមើលប្រុសដូចគ្នាឯងណាហ្នឹងហើយអញ្ចឹងបានថាប្រឹងប្រែងធ្វើហើយញាតិញោមណាអ្វីដែលកូនចៅព្រួយបារម្ភត្រូវធ្វើហ្នឹងសំខាន់បំផុតពេលដែលមាតាបិតានៅរស់ហ្នឹងហើយគាត់មិនសូវមានពេលមានឱកាសធ្វើបុណ្យកុសលម្ដាយខ្លះហ្នឹងខំរកស៊ីចិញ្ចឹមកូនសពគ្រប់បែបយ៉ាងទាំងអស់ដល់អញ្ចឹងទៅរកពេលទៅរស់សល់ក៏មិនបានធ្វើបុណ្យក៏មិនសូវមានអាហ្នឹងនៅក្មេងល្មមដល់អាចារ្យហើយនឹងគ្មានពេលទៅវត្តទៀតបានតែគ្មានពេលគេຕົកចៅឲ្យ3ឲ្យ2អាជីពចិញ្ចឹមចៅហ្នឹងឯងចឹងបាទអាត្មាចំណាំនិយាយមានជាដូនមួយនោះមកដូចយាយព្រំហ្នឹងអញ្ចឹងប៉ុន្តែមិនយាយហ្នឹងប៉ុន្តែស្ដៀងហ្នឹងកូនគេអញ្ជើញទៅសោមពេញមកហើយទៅនោមពេញព្រោះកូនទៅពេញអស់ហើយមិនចង់ឲ្យម៉ែនៅស្រែម្នាក់ឯងម៉ែថាទេអញទៅទេអញចិត្តមិនដាច់ពីផ្ទះពីស្រុកស្រែនេះទេថាទៅទៅពេញទៅកុំឲ្យគេថាកូនអកតញ្ញូមកសុំវល់ម៉ែពី3ដងដល់ត្រាំបានវល់ធ្វើម៉េចឲ្យគាត់បានទៅដល់ទៅញាតិញោមហើយទៅដើរលាគេមកភូមិទៅហើយយាយអើយយាយយើងលេងបានជួបគ្នាហើយតែបាត់នេះបាយគ្នាហើយយាយអើយមិនដឹងកាលបានមកទៀតទេលាយាយឯងទៅអីទៅពេញទៅធ្វើស្អីទៅមើលកូននៅកែអរៀងស្មានឲ្យឯងទៅធ្វើយំទាវទៅមើលកូននៅកែតែមើលកូនគេយំគេវត្តឯងទៀតម៉ែយំណាស់ហ្នឹងឯងមើលក្មេងបាត់ក៏មើលឲ្យយំណាស់ចាច់ដឹងស្អីហងមានមួយគេណាខ្លាចគេប្រអត់បានណាអានាដឹងហងបើវាក្មេងល្ពឹងតែឯងខុសឲ្យកូនអូយមិនសតមកអាម៉ែម៉ែមើលកូនគេណាស្គាល់មុខឲ្យចង់ឲ្យ2000ចាយលេងមើលណាអូនេះនេះអឺអឺឯងមុខអញ្ចឹងមើលកូនគេដែរអញ្ចឹងប៉ាន់ម៉ៃទេផ្ដល់ប្រាក់ខែគាត់ច្រើនតិចទៅបាច់ឲ្យច្រើនពេលនេះខ្ញុំមួយខែ100000មួយខែ100000មកបាយទឹកលើយើង